អ្នកទាំងអស់គ្នាដឹងអត់មនុស្សស្រីរបស់យើងគឺសំខាន់ខ្លាំងមែនទែនគឺស្បែកសម្រាប់បុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់មានបញ្ហាស្បែកដែលគាត់ចង់បានស្បែកសបន្តែខ្ជិលលាបឡេអ្នកទាំងអស់គ្នាអាចសាកជាមួយនឹង Crystal Collagen បានយាយរួមទៅគឺញុំញ៉ាំជាប្រចាំតែម្ដងអត់អាចភ្លេចបានទេមានន័យថាញ៉ាំគឺអត់ដែលបារម្ភខ្លាចថា ត្រូវនឹងស្បែកខ្មៅឡើងវិញឬក៏ខ្លាច់ដាហាថ្ងៃអីគឺខ្មៅគឺអត់ទេដូចខ្ញុំឥឡូវនឹងអញ្ចឹងគឺពាក់អាវវាលនៅទេសភាពក៏វាហៀងក្តៅដែរប៉ុន្តែយើងជឿជាក់មែនទែននៅសារតែយើងមានគ្រីស្តាល់ខូឡាជែននៅក្នុងដៃអញ្ចឹងអ្នកទាំងអស់គ្នាបងបងស្រីស្រីដែលគាត់ចង់បានស្បែកសភ្លឺថ្លាចង់បាន សុខភាពល្អចង់បានរបស់ដែលញ៉ាំទៅអត់ប៉ះពាល់សុខភាពជាពិសេសគឺចង់បានលិបថាក្មេងជាងវ័យអ្នកទាំងអស់គ្នាអាចសាកជាមួយនឹងគ្រីស្តាល់ខូឡាជែនបានយឺរុំទៅគឺញុំញ៉ាំជាប្រចាំមិនថាពេលណាខ្ញុំយកជាប់ខ្លួនជានិច្ចតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកបានហើយខកបោះយើងនៅខាងក្នុងនេះគឺដូចជាខកផ្នែកໄຂចឹងអ្នកទាំងអស់គ្នាចាញុំញ៉ាំខ្លួនឯងផ្ទាល់ហើយក្លិនគឺអត់មានក្លិនរបៀបថាដូចផ្នែកໄຂគេ
ដើមត្រង់តឹងណែនកែងលក់ស្រួលកែងលក់ស្កប់ស្កល់ធ្វើឲ្យរាងកាយសម្រាកបានល្អមិនអស់កម្លាំងស្រស់ស្រាយ